ស្នងការនគរបាលរាជធានីភ្នំពេញលុបចោលក្រុមការងារត្រួតពិនិត្យរដ្ឋបន្តាំងច្បាប់ចរាចរណ៍ក្នុងភូមិសាសខណ្ឌទាំង14លោកឧត្តមសេនីយឯកសောធេតអគ្គស្នងការរងនគរបាលរាធានីភ្នំពេញបានជញ្ជិះសិកដីសម្្រាច់លុបចោលក្រុមការងារចុះត្រួតពិនិត្យរដ្ឋបន្តាំងការអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោក នៅក្នុងភូមិសាសខាន់ទាំង14ក្នុងសេចក្តីសម្រេចដែលបណ្ដាញសាព័ត៌មានទទួលបាននៅថ្ងៃទី17ខែតុលាឆ្នាំ2022លោកឧត្តមសេនីយឯកសុខទេតបានអះអាងថាកម្លាំងនគរបាលចរាចរណ៍ដែលបានបង្កើតដោយមានលិខិតបទដ្ឋាននិងមានស្ថិតក្រោមការគ្រប់គ្រងរបស់ការិយាល័យនគរបាលចរាចរណ៍ផ្លូវគោក សេចក្តីសម្រេចរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញប្រកាសមួយត្រូវបាននាយកកលិខិតបង្កប់ការនឹងບັນដាកុលដៅចរាចរណ៍ក្រៅក្របខណ្ឌកំណត់មានដោយខាងក្រោមលិខិតបង្កប់ការលេខ077លបបកចុះថ្ងៃទី18ខែតុលាឆ្នាំ2021ស្តីពីការបង្កើតក្រមការងារចោះត្រួតពិនិត្យរដ្ឋប័ណ្ណការអនុវត្តច្បាប់ ស្តីពីច្បាប់ចរាចរណ៍ផ្លូវគោកនៅក្នុងភូមិសាសខណ្ឌទាំង14លេខ at ចោះថ្ងៃទី30ខែធ្នូឆ្នាំ2021ចោះហត្ថលេខាដោយលោកឧត្តមសេនីយ៍ទោចាវហាក់ ស្នងការរងតតួផែនការងារនគរបាលចរាចរណ៍កម្លាំងនគរបាលដៅចរាចរណ៍ដែលបានបង្កើតដោយមានលិខិតបទដ្ឋាននិងមានស្ថិតក្រោមការគ្រប់គ្រងរបស់ការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកប្រការទីស្នងការរងផែនការងារនគរបាលចរាចរណ៍នាយការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកត្រូវប្រមូលផ្ដុំកម្លាំងដោយមានចែងក្នុងប្រការ1មកគ្រប់គ្រងនិងធ្វើការបែងចែកភារកិច្ចជាថ្មីទៅតាមសំណុំពតចាំបាច់នៃការងារប្រការទី3ស្នងការរងផែនការងារ នាទីការស្នងការរងផែនការងារចរាចរនាយកការិយាល័យនគរបាលចរាចរផ្លូវគោកនិងមន្ត្រីនគរបាលជាតិដែលមានការពាក់ព័ន្ធដោយប្រការ1ត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅនំមជូរលោកអ្នកដាល់ក្រុមហ៊ុន OS3 World Marketing Cambodia សំភោះសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបបំណង ការទទួលភ្ញៀវបូឌីសរមស្បែកសុស្អាតក្លិនក្រអូបនិងជឿជា